ba số đây bằng bồn ở kia ngày nay bàn mà hộp ngay như bằng bồn cứ sạch đập xe tại mà đó cứ cần đo bầm pong cần đo vào lạ taxi bầm pong mà bồn nhằm cho mỗi năng xoay chơi bài này cứ thà chiết play mọt món này hay như cứ chia cần đo thom chiết để cho bàn rồi bàn bài luôn ấy nơi xa đây bằng bồn nhìn lên bằng bồn phần sai của chiết vinh cứ thà chưng nhanh nằm bằng bồn nó chiết bị xe bạn đã cho mỗi năng chạy hay sầm rạp phần đo này đáy bằng bồn mà sân chị bằng bồn khác khơi hay cứ mình hiền hộp thì ta lại bằng bồn từ tam đan tu sna pi rồi bị thưa và lại cho mùi nâng cần đo cho mùi nhom bà ngày nay nhom trăng xạ cho mùi nâng do tật xíu đi mà và lại cho mùi nâng cần đo mà đó này những club ta thưa cho mùi kẹp cho mùi tung cho mùi nâng sạch mon sạch ti ấy trắng ngày nay nhom đại cho mùi nâng tật xíu cần đo mà đó bà cứ đừng xăm ở miền ấy trái nên bằng bồn cứ nhom thưa rồi bị xăm manh men tên phần ta miền clan áp clan ấy thế cứ thà rùa chiết cứ em xem tại mà đó nhom đã tật xíu mà vét bring song bị change score so tập năng ảnh nhom ở miền pra ấy thế pra tam mặt thế hồi ní pi slap pria nhom đã tam mặt thế pi slap pria ní tới cứ cắt áp cắt ấy cứ thà là o men tên hay bắt đầu máu dừng cho bao lang ao về cho chiết kia tục bà hai chiết tung pram tầm tập này tí bắt đầu máu dừng tự ba tia ao về cái đáy này bàประมาณថ្ងៃនេះខ្ញុំឃើញល្បីហ៊ីងខ្លាំងមែនតើហ៊ីងចេញមកว่าដាច់កណ្ដុលចាំមើលខ្ញុំចេញកណ្ដុលម្ដងតាមមានបងប្អូនយើងណាខ្លះចូលចិត្តញ៉ាំកណ្ដុលហើយកណ្ដុលគេធ្វើអីឆ្ងាញ់ខ្លះកណ្ដុលបើតាមខ្ញុំដឹងអាចជាឆាក្តៅអាំងបំពងដូចខ្ញុំបែបហ្នឹងឬក៏ស្រុកបងប្អូនខ្លះស្ងោរជ្រក់ស្ងោរងំងើក៏មានដែរនិយាយមែនមានដោយតាមនៅមិត្តភ័ក្ដិខ្ញុំនៅខាងស្អាងគាត់ធ្លាប់ស្ងោรงំងើស្ងោរជ្រក់ណាហូបណីទៀតណោះតែសម្រាប់ខ្ញុំវិញអត់ហ៊ានទេបងប្អូនហ៊ានត្រឹមតែបំពងជាមួយនឹងឆាក្តៅឆាអីអាំងអីចឹងណាតែបើសិនជាឲ្យស្ងោរអីលក្ខណៈថាដូចអត់សូវហ៊ានដែរបាទឥឡូវយើងចាប់ផ្ដើមដាក់បំពងឲ្យបងប្អូនឃើញដាក់ទៅក្រហមឆ្អិនឆ្អៅបែបនេះបងប្អូនកុំភ័យខ្លាចខ្លោចមិនខ្លោចទេដោយសារតែជាពណ៌ទឹកស្អ៊ីវទេហើយខ្ញុំជឿជាក់ថាចេញនៅវីដេអូមុខម្ហូបកណ្ដុរនេះចេញទៅធានាថាពុកម៉ែបងប្អូនដែលនិយមចូលចិត្តញ៉ាំកណ្ដុរជាពិសេសបងប្អូននៅតាមស្រុកស្រែជនបទប៉ុន្តែកណ្ដុរបើតាមខ្ញុំដឹងល្បីខ្លាំងដូចជានៅប៉ែកខាងសៀមរាបនៅខេត្តកណ្ដាលខេត្តអីផ្សេងជាច្រើនដូចជាគេចូលចិត្តញ៉ាំហើយមិនត្រឹមតែគេចូលចិត្តញ៉ាំសម្បីខ្ញុំក៏ចូលចិត្តញ៉ាំប៉ុន្តែយើងញ៉ាំលក្ខណៈគ្រីមអីឆ្អិនបំពងអាំងអីចឹងណាបាទបំពងមួយផ្លែតគឺបានញ៉ាំឲ្យបងប្អូនអត់មានអីប្រើកលុកកលាក់កលៀតកលោះក្នុងការចម្អិនអីទេកណ្ដុរគឺស្រួលមែនតើប្រឡាក់តាបែបនឹងមកយកមកបំពងគឺថាស្រួយស្រេះតែម្ដងតែដែលឡែកខ្ញុំដាក់ញ៉ាំជាមួយនឹងស្វាយខ្ចីដោយសារអីនឹកឃើញក៏ចង់ញ៉ាំស្វាយខ្ចីហើយកណ្ដុរនេះដែរថ្ងៃនេះក្លែមជាមួយនេះចម្បាំងស្រុកស្រែបងប្អូនបាទហើយបងប្អូនកុំភ្លេចទស្សនានៅវីដេអូឲ្យបងប្អូនណាដែលចូលចិត្តញ៉ាំកណ្ដុរកុំភ្លេចជួយខមមិនប្រាប់ម្នាក់មួយផងតើកណ្ដុរគេអាចធ្វើអ្វីខ្លះឆ្ងាញ់ហើយម្ហូបអីដែលគេនិយមជាងគេចឹងណាសង្ឃឹមថាពុកម៉ែបងប្អូនទស្សនាឲ្យបងប្អូនជួយខមមិនម្នាក់មួយអូខេបងប្អូនទាំងអស់គ្នាតោះបងប្អូនណាទំនេរអាចមកញ៉ាំជាមួយគ្នាបានហើយថ្ងៃនេះដាក់ជាមួយនឹងស្រាត្រាំប្រហែលស្រាសត្រាំទឹកឃ្មុំទឹកអីប្រហែលជាមួយខែបងប្អូនទំយកមកហូបតើឥឡូវបងប្អូនមកសាកជាមួយគ្នាកណ្ដុរធម្មជាតិបងប្អូននេះកណ្ដុរធម្មជាតិជាមួយស្វាយខ្ចីជាមួយនេះចម្បាំងអីគេវាលវែងឆ្ងាញ់ទេបងឆ្ងាញ់ទេអានេះស៊ីដូចអត់ឆ្ងាញ់ទេអាមាត់អស់ហើយដាក់មុនមើលសាកចម្បាំងមើលជាតិស្រួលបួលយ៉ាប់ស្វឹងអូជាតិចុយបងប្អូននេះត្រាំឡើងទឹកឃ្មុំមកផ្លែឈើហងជាតិចុយសេះបងប្អូនអើយបុកផឹកចឹងចាលឿនជាងគេអានេះឡើយហ៊ានផឹកបញ្ញាបងប្អូនអើយអត់លុយហើយឆ្លោះកដុលបានវិញបានប្រហែល1គីឡូជាងនេះបាទចុះម្សិលមិញចាប់ហ៊ីងនៅនេះឥឡូវចាប់កដុលនៅនឹងដូចអត់ទៅជឺរុនអូចេញវារុនណាកាប់ជួយមកបងប្អូននេះបំពងឡើងក្រហមក្លិនមកហើយបងប្អូនបានហូបអញ្ចឹងឆ្ងាញ់ទេបងចូលអូជាតិដល់បងប្អូននេះមកខ្ញុំអានេះស៊ីដល់អត់ទៅឆ្ងាញ់ទេឆ្ងាញ់ណាស់ស៊ីដល់ខ្ជិលស៊ីណា
เราตกแต่ง่ายยังบ้าง มัน ช่างพลังเนาะ บ่ นี่หมดมันช่างยังบ้างพวกนี้ ครบเราลงไง อันนี้ล้างกะโหลไปเบสิติ๊กๆของพวกนี้ มันซื้อของเราดู đã nên mới tới nè chầm băng sọc sải mang viết rồi vậy mùi mùi bò nhạt ú lên cầm ai chăng ấy này cho bắt rồi về đây สมัยนี้ปรึกษา ได้หมดเลย สมัยปรึกษาคือทอดนะ ทอดได้ไงเลยมีสระน้ำได้กี่เห็นได้มีสระน้ำพัก คือสมัยจัดเยอะไหมเนี่ย